ប៉ុន្តែធំកន្លែងដែលថាខ្ចីបុលខ្ញុំគ្រាន់តែទាញអារម្មណ៍អង្គសភាថាការខ្ចីបុលសូមកុំផ្ដោតអារម្មណ៍ទៅលើប្រភពតែមួយប្រភពតែមួយប្រភពប្រទេសមួយឲ្យយើងខ្ចី 2.5% ក្នុងមួយឆ្នាំយើងត្រូវបែរទិសដៅរបស់យើងទៅរកប្រភពកន្លែងណាដែលថោក 1% ឬ1កន្លះភាគរយជាការពិតប្រទេសនោះគេនឹងឲ្យយើងធ្វើអីសិទ្ធិមនុស្សប្រជាធិបតេយ្យក៏តែនោះសុទ្ធតែជាការល្អចំពោះសង្គមប្រជាធិបតេយ្យរបស់យើងតាអញ្ចឹងយើងត្រូវផ្ដោតអារម្មណ៍ទៅលើកន្លែងនោះទៅលើអាការខ្ចីបុលដែលមានការប្រាក់ទៀតហើយបង្កើនប្រសិទ្ធភាពនៃការអនុវត្តគម្រោងខ្ញុំសូមជម្រាបឯកឧត្តមថាការដែលខ្ចីបុលការប្រាក់ខ្ពស់ហើយមានប្រទេសមួយដែលគេផ្ដោតឲ្យយើងខ្ចីណាកំណត់តម្លៃគម្រោងយើងអត់មានសិទ្ធិតបគេអនុវត្តគម្រោងយើងអត់មានសិទ្ធិត្រួតពិនិត្យមើលឥឡូវនឹងយើងឃើញឲ្យផ្លូវថ្នល់រាប់ពាន់គីឡូម៉ែត្រដែលខ្ចីលុយប្រមាណតាំងពី2000តាមពីឆ្នាំ1993មកអាដាមឃើញស្រាប់ហើយខូចជាបណ្ដើផ្លូវខ្លះសង់បានតែមួយឆ្នាំសង់ខាងមុខខូចខាងក្រោយជួនកាលឆ្លងកាត់ផ្លូវនឹងខាងឆ្លងកាត់ផ្លូវជាតិទាំងអស់នឹងតែមួយឆ្នាំឬពីរឆ្នាំគឺខូចខ្ទេចខ្ទីទាំងអស់នេះជាប្រសិទ្ធភាពនៅក្នុងការដែលយើងខ្ចីលុយពីបរទេសយកមកអនុវត្តគម្រោងហើយនៅពេលដែលគម្រោងរបស់យើងអាដាមគិតមើលបើខ្ចីលុយគេមកយើងមិនទាន់នឹងបានសងគេផងហើយស្រាប់តែគម្រោងទាំងអស់នឹងវាខ្ទេចខ្ទីអស់ទៅហើយតើយើងគិតធ្វើយ៉ាងម៉េច10ឆ្នាំ5ដល់10ឆ្នាំចំពោះមុខនេះហើយឃើញអាដាមអញ្ជើញទៅអញ្ជើញតាមផ្លូវជាតិផ្លូវនៅទីជុំវិញទីក្រុងភ្នំពេញហ្នឹងក៏អញ្ចឹងដែរគឺប្រើប្រាស់មិនដឹងយ៉ាងម៉េចបានតែមួយឆ្នាំឬតែ2ឆ្នាំយ៉ាងយូរគឺខ្ទេចតែម្ដងមិនទាន់នឹងបានទៅធ្វើអាផ្លូវថ្មីផងអាផ្លូវចាស់នឹងខ្ទេចទីដោយសារតែគ្មានការត្រួតពិនិត្យដោយសារតែមានការប្រព្រឹត្តអំពើពុករលួយនៅក្នុងការដេញថ្លៃនោះយើងត្រូវត្រួតពិនិត្យមើលមែនទែនហើយសម្ដេចនាយករដ្ឋមន្ត្រីក៏បានលើកឡើងដែរតាមប្រសាសន៍របស់សម្ដេចតាមទូរទស្សន៍ប្រមាណអាទិត្យមុននេះដែលលោកថាឥឡូវនឹងត្រូវពិនិត្យមើលគ្រឹះថ្នល់នឹងគឺពួកយើងខ្ញុំនេះនិយាយតាំងពីជាង10ឆ្នាំមុនប្រាប់ថាអត់ស្រួលទេខ្ញុំមើលឃើញថាមិនស្រួលទេរឿងដែលថាឃើញតែល្អមើលតែមួយភ្លែតស្រាប់តែក្រោយមកខ្ទេចខ្ទីទាំងអស់អានេះគឺជាការពិតដែលយើងចឹងខ្ញុំសូមថាខ្ចីបុលត្រូវតែជួយធ្វើម៉េចទៅរកប្រទេសណាដែលឲ្យយើងការប្រាក់ទាបហើយនឹងសូមឲ្យយើងមានសិទ្ធិក្នុងការជជែកគម្រោងមានសិទ្ធិនៅក្នុងការតវ៉ាតម្លៃគម្រោងហើយមានសិទ្ធិបង្កើតយន្តការត្រួតពិនិត្យការអនុវត្តគម្រោងមិនមែនតែយើងគេឲ្យយើងខ្ចីយើងបដាយបដោឲ្យគេធ្វើឲ្យតាមចិត្តគេចង់ដាក់គុណភាពយ៉ាងម៉េចតែឥឡូវដូចឃើញស្រាប់តតៃទៅនោះមេរិកគីស្មីតតៃទឹកទៅធ្វើថ្មីថ្មីហ្នឹងដែលយើងសម្ពោធឥឡូវហ្នឹងរត់លំយើងឃើញស្រាប់បាទអាហ្នឹងជាទីឲ្យមានបញ្ហានៅកំចាយមាននៅបញ្ហាអីច្រើនណាអញ្ចឹងយើងត្រូវពិនិត្យករណីហ្នឹងឡើងវិញអំពីបញ្ហាពុនប្រេងអន្តរជាតិខ្ញុំគិតថាវានៅខុសគ្នាទៀតបន្ថយពុន 50% ឯអាដាមនឹងសួរខ្ញុំវិញហើយថាចោះបានលុយពីណាបើបន្ថយពុនឥឡូវនេះសេចក្តីរាយការណ៍តាមប្រព័ន្ធផ្សព្វផ្សាយ1,400,000 តោនហើយពុនប្រេងសាំង$340ក្នុងមួយតោនថៃប្រេងមិសុទ្ធតែ140ឯងប៉ុន្តែប្រេងមិសុទ្ធប្រើតិចតែ2%ឯងប្រហែលនឹង98%គឺប្រើសាំងអញ្ចឹង1,400,000 តោនប៉ុន្តែសប្តាហ៍នេះរដ្ឋប្រមូលបាន160,000,000 ដុល្លារខ្ញុំគិតថាបើយើងកាត់បន្ថយពុន 50% ហើយយើងពង្រឹងការអនុវត្តច្បាប់បំបត្តិអំពើពុករលួយគឺយើងនឹងទទួលបានជាង200,000,000 ដុល្លារចំពោះប្រេងសាំង1,400,000 តោនមានន័យថាយើងមិនត្រូវយក340ទេយើងយកតែ170បានហើយអញ្ចឹងប្រេងចុះថ្លៃ500រៀលក្នុង1លីត្រភ្លាមទន្ទឹមនៅនឹងរត់ក៏អត់បាត់ចំណូលដែរអត់បាត់ចំណូលទេពីព្រោះយើង340ដុល្លារក្នុងមួយតោនយើងកាត់170នៅសល់170យើងយកមកគុណនឹង1,400,000 តោនបើពង្រឹងការអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវដោយគ្មានអ្នកណាម្នាក់ទៅកាងការរត់ពន្ធគឺយើងរកបានជាង200លានដុល្លារលើសពីអ្វីដែលយើងមាននៅក្នុងថវិកាជាតិនេះជាចំណុចសំខាន់សំខាន់ដែលខ្ញុំយល់ឃើញថាគ្រប់គ្រងឲ្យយកច្បាប់មកអនុម័តពិភាក្សានេះអនុម័តតែចំពោះលទ្ធភាពនៃការប្រមូលចំណូលនៅក្នុងសេចក្តីព្រៀងបាត់យើងខ្ញុំមិនគ្រប់គ្រងទេពីព្រោះមានចំណុចសំខាន់សំខាន់3-4ដែលខ្ញុំពិភាក្សាអំបញ្ញមិញថាយើងអាចរកចំណូលបានរាប់រយលានដុល្លារ700លានដុល្លារថែមទៀតដើម្បីបើកប្រាក់ខែឲ្យមន្ត្រីរាជការយ៉ាងតិច250ដុល្លារក្នុងមួយខែហើយនឹងជំរុញឲ្យចាស់ដែលគាត់រស់នៅអាយុ65ឆ្នាំមួយជីវិតរបស់គាត់គឺថាម្នាក់10ដុល្លារបានគឺយើងអាចចំណាយចឹងបានពីព្រោះបញ្ហាចាស់នេះគឺនៅប្រទេសណាក៏គេគិតគូរគាត់ដែរដូចនៅប្រទេសបារាំងប្រទេសអាមេរិកអ្នកដែលគ្មានការងារធ្វើពី600ដុល្លារឡើងទៅហើយសម្រាប់អ្នកដែលគ្មានការងារធ្វើជាពិសេសចាស់ជរាប៉ុន្តែនៅស្រុកខ្មែរចាស់ជរាយើងរាប់សែនអ្នកប្រហែលជា650,000អ្នកនៅមិនទាន់បានការឧបត្ថម្ភពីរដ្ឋនៅឡើយទេអញ្ចឹងខ្ញុំសូមឲ្យអាចអំពិនិត្យពិចារណាទៅលើការពិនិត្យមើលអំពីលទ្ធភាពក្នុងការប្រមូលចំណូលបន្ថែមនេះអំពីបញ្ហាចំណាយយើងទាំងអស់គ្នាយល់ស្របថាវិស័យអប់រំវិស័យសុខាភិបាល
គឺសំខាន់ណាស់អប់រំគឺបង្ហាត់បង្រៀនកូនចៅប្រជាពលរដ្ឋយើងបន្តបណ្ដាលធនធានមនុស្សដែលជាកត្តាដ៏សំខាន់ក្នុងការជំរុញសេដ្ឋកិច្ចលុបបំបាត់ភាពក្រីក្រធ្វើឲ្យប្រទេសរីកចម្រើនធ្វើឲ្យប្រទេសខ្លាយជាអរិយប្រទេសគឺធនធានមនុស្សក៏ប៉ុន្តែបើមើលនៅក្នុងថវិកាជាតិគឺបានប្រហែលតែ 9% ទេ 9% ចាយទៅលើការអប់រំតិចណាស់ហើយបងនៅប្រទេសថៃជិត 20% ហើយនៅប្រទេសវៀតណាម 8-10% ប៉ុន្តែនៅប្រទេសកម្ពុជាយើង 9% យើងមិនយល់ស្របគ្នាត្រង់ចំណុចកន្លែងនេះទៀតលោកគ្រូប្រាក់ខែទាបកូនសិស្សដែលទៅរៀនថ្នាក់បឋមសិក្សាមានប្រហែលជា 30% ឯងបឋមប្រហែលតែ67% ទេដែលរៀនចប់បឋមសិក្សា 30% ទៀតត្រូវបោះបង់ចោលសាលារៀនក្នុងពេលដែលខ្លួនមិនទាន់បានបញ្ចប់បឋមសិក្សាផងនេះជាបន្ទុកដ៏ធ្ងន់មួយសម្រាប់ប្រទេសជាតិយើងនាពេលអនាគតនៅពេលណាដែលអត្រាបោះបង់ចោលសាលារៀនកាន់តែច្រើនគឺពេលនោះវាជាបន្ទុកមួយដែលធនធានមនុស្សយើងមិនបានបណ្ដុះបណ្ដាលឲ្យពេញសក្តានុពលវិស័យសុខភាពនៅក្នុងនេះឃើញប្រហែលជា 7% នៃថវិកាជាតិខ្ញុំថាតិច 7% តិចហើយមិនមែនចេះតែនិយាយទេគឺថានៅប្រទេសថៃប្រទេសជិតខាងយើង 22% នៅប្រទេសវៀតណាម 26% អញ្ចឹងយើងទៀបជាងគេបំផុតមានន័យថាវិស័យអប់រំនិងវិស័យសុខភាពនឹងមិនមែនជាវិស័យអត្ថប្រយោជន៍ហើយនោះមិនទាន់គិតទៅដល់ប្រសិទ្ធភាពនៃការប្រើប្រាស់ប្រាក់$196,000,000ក្នុងថវិកាជាតិទេខ្ញុំយើងចង់ជជែកគ្នាទៀតថាយើងគួរសិក្សាជាមួយគ្នាតើមន្ទីរពេទ្យគន្ធបុប្ផាជាឧទាហរណ៍មន្ទីរពេទ្យគន្ធបុប្ផាសប្តាហ៍នេះមាន6គាត់ចំណាយថវិកាប្រហែលជា$300,000ក្នុងមួយឆ្នាំមន្ទីរពេទ្យមួយប្រហែលជា$600,000ក្នុងមួយឆ្នាំគាត់អាចព្យាបាលជំងឺឲ្យប្រជាពលរដ្ឋដោយមិនចាំបាច់បង់ប្រាក់ជាង1លានអ្នកឆ្នាំ2011នេះបាទឆ្នាំ2011នេះជាង1លានអ្នកគឺថាទៅអត់ជោគលុយទេហើយប្រជាពលរដ្ឋឥឡូវនេះតកតុយគ្នាថានៅភូមិពេញនេះខ្ញុំជិះឡានកាត់ម្ដងឃើញតកតុយគ្នាតាំងពីពេលយប់មិនថាចង់មើលអញ្ជើញមកតាមខេត្តតាំងពីពេលយប់មកតម្រង់ជួរគ្នាដើម្បីទទួលបានសេវាដោយអត់មានដល់ខ្ញុំសិក្សាមើលទៅក្នុងថវិកាដែលគាត់ចាយ$300,000គាត់បើកប្រាក់ខែឲ្យគ្រូពេទ្យពី600ទៅ$1,000ទៀតក្នុងមួយខែមិនមែនប្រាក់ខែគិតជាមធ្យម$43ដូចដុកទ័រដូចវេជ្ជបណ្ឌិតនៅក្នុងក្រសួងសុខាភិបាលទទួលទេគិតជាមធ្យមហើយ$43មន្ទីរពេទ្យគន្ធបុប្ផាវេជ្ជបណ្ឌិតទទួលបាន5,600ទៅ1,000ហើយសេវាល្អណាស់ទីមានថ្នាំពេទ្យមានសម្ភារៈពេទ្យសពគ្រប់ទាំងអស់ប៉ុន្តែចំណាយតែ30,000,000នេះក្នុងមួយឆ្នាំមើលជំងឺឲ្យប្រជាប្រដ្ឋ1,000,000អ្នកអត់បងលុយចុះជាង$196,000,000ក្នុងមួយឆ្នាំអញ្ចឹងយើងគិតជាភាគរយគឺថានៅតែមានទៀបជាងប្រទេសទាំងពីរដែលជាប្រទេសជិតខាងយើងខ្ញុំមិនប្រៀបធៀបប្រទេសណាឆ្ងាយទេដូច្នេះយើងនឹងជជែកគ្នាបន្តទៅទៀតដើម្បីធ្វើយ៉ាងម៉េចជំរុញឲ្យមានការធ្វើវិសោធនកម្មខ្លះទៅលើសេចក្តីព្រៀងច្បាប់ដើម្បីបង្កើនចំណូលនិងបង្កើនប្រសិទ្ធភាពចំណាយតទៅទៀតសូមអរគុណសម្រាប់ទាន